ទោះបីជាស្ងប់ស្ងាត់មិនផ្ទុះនឹងការបន្តនៅកម្ពុជាក៏ពិតមែនតែសកម្មភាពបង្ការនៅអនាម័យកន្លែងធ្វើការក៏ដូចជានៅក្នុងក្រុមគ្រួសារដើម្បីបញ្ជៀសនឹងជំងឺ COVID-19 នេះហើយទោះបីក្នុងតំបន់ក៏ដូចជានៅក្នុងប្រទេសកម្ពុជានិន្នាការជំងឺនេះគឺបានថយចុះបន្តិចក្តីការថ្លែងនឹងលើកឡើងដែលមានប្រសាសន៍របស់អ្នកតំណាងរាស្ត្រមណ្ឌលស្វ័យរៀងបានអំពាវនាវដល់ថ្នាក់ដឹកនាំមន្ត្រីរាជការក្រុមប្រឹក្សានិងកងកម្លា